Basis dari pemain bang paun jadi grup rapan kenyam karena kenyam masuk kereta pai bangkum bukan bicah grup orang tam tanah nukram nasum grup tujuh lupa pemain bang paun tengah das tanah kenyam berte nang kerai berte das kedai grup rapan belum cukup kenyam pada kenyam kami ti nanti harasa percam tengai nanti kenyam beli agak pendi kenyam berkarena kenyam masuk dek jauh dek enam yang bayi pada meresai kupu capi yuk mitai kita kot jam tang bayi nang jech enam dah perkop tak dah cuk cai serai sus dari cai jim yang kul min lip min semenang perkop kang ya bayi bayi tang tak ban semrai dus sik dari petena ban jeng sebelum jam sendam doi ta tai ban timuai ku cech enam masang ba cech enam masang som kaman lek7 ឆ្នាំ21បានជិលិញនៅសំណាងវៀតណាមហុងស៊ុយជិលិញធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាបីបានសម្រេចដោយសេចក្តីប្រាថ្នាបានចាប់ពីយប់នេះតទៅអ្នកដែលកើតក្នុងឆ្នាំម្សាញ់និងជួបនៅលើសំណាងពេញបរិបូរណ៍ការព្យាករណ៍បង្ហាញថាមនុស្សឆ្នាំម្សាញ់នេះអាចទទួលបានប្រាក់អំណោយឬក៏ត្រូវបានផ្សព្វផ្សាយ ចឹងនេះទៅទៀតអាចនឹងមានដំណឹងល្អពីគ្រួសារនាំមកនៅអារម្មណ៍រីករាយដល់ខ្លួនផងដែរបាទការងារមិនត្រឹមតែដំណើរការទៅដល់រលូនប៉ុណ្ណោះទេមនុស្សសេចក្តីតនាក៏អំណោយផលខ្លាំងដែរតំណាក់តំណងសង្គមក៏ចុះសម្រុងកាន់តែខ្លាំងដើម្បីរក្សាតំណាក់តំណងឲ្យបានយូរអង្វែងអ្នកកាត់ឆ្នាំម្សាញ់ក៏បីលើកទឹកចិត្តនិងគ្រប់គ្រងដៃគូជានិច្ចអនុញ្ញាតឲ្យពួកគេដឹងថាពួកគេមានសារៈសំខាន់សម្រាប់អ្នកពេលខ្លះមនុស្សជាច្រើន
ចំណែកអ្នកដែលមិនតាន់មិនគូអាចនឹងដល់គូស្រករដើម្បីជាទីមេត្រីរវាងគ្នានិងគ្នាបាទអញ្ចឹងសូមកុំភ្លេចខមមិនលេខ7 ឆ្នាំទី 2 គឺឆ្នាំរកាបាទឆ្នាំរកាសូមខមមិនលេខ 622 ចិត្តទៅទូលាយដល់អ្នកដតីដើម្បីសាងទំនាក់ទំនងដល់ដៃគូស្វែងរកឱកាសដែលអ្នកនឹងរកឃើញអ្នកដែលស័ក្តិសមនឹងអ្នកប្រសិនបើអ្នករៀបការនិងអ្នកមានសន្តិភាពក្នុងជីវិតដៃគូមានសុភមង្គលប្រកបទៅដោយសេចក្តីសុខរុងរឿងអ្នកនឹងដៃគូស្រឡាញ់គ្នាកាន់តែខ្លាំងដូច្នេះអ្នកតែងតែជួយគ្នាទៅវិញទៅមកក្នុងការងារទាំងអស់នៅផ្ទះ ហើយសាប់បង្ហាញថាមនុស្សឆ្នាំមន់ជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ពេលប្រគល់ភារកិច្ចឲ្យពួកគេហើយពួកគេមិនដែលមានអកប្បកិរិយារញរឹកគេចវេះឡើយគុណធម៌នឹងជួយឲ្យអ្នកទទួលបានការសរសើរពីថ្នាក់លើនិងទទួលបានការលើកតម្កើងនាពេលដ៏ខ្លីខាងមុខនេះដែរបានអញ្ចឹងសម្រាប់អ្នកដែលមិនទាន់មានគូស្រករយើងគួរតែស្វែងរកចាប់ពីយប់នេះទៅដើម្បីស្វែងរកយល់ចិត្តគ្នាបាទស្វែងចិត្តគ្នាសម្រាប់អ្នកដែលមានគូស្រករហើយនិងស្រឡាញ
ចាប់ពីយប់នេះទៅសំចោបាទអ្នកដែលកាត់ក្នុងឆ្នាំចោខិតខំដោយនៅមិនន័យហត់ដើម្បីការលម្អជីវិតរបស់អ្នកនឹងធ្វើឲ្យខ្លួនរបស់អ្នកល្អឥតខ្ចោះ រកការខិតខំប្រឹងប្រែងរបស់អ្នកហាក់ចាប់ផ្ដើមទទួលផ្លែផ្កានិងទទួលបានផលជាទីគាប់ចិត្ត ក្រៅពីនេះអ្នកក៏តែងតែយកចិត្តទុកដាក់និងមើលថែអ្នករាល់គ្នាអ្នកតែងតែសកម្មក្នុងការជួយមនុស្សជុំវិញអ្នកហើយក្នុងពេលតែមួយផ្ដោតលើការយល់ដឹងពីគំនិតនិងអារម្មណ៍របស់អ្នកដទៃដែលមានទំនាក់ទំនងល្អជាមួយនឹងអ្នកអញ្ចឹងសម្រាប់អ្នកដែលកើតក្នុងឆ្នាំចោ
tinh cho lụa đô chuông đô năng giản ná có mấy nhỏ tại thị trường tràn đã chạp bịt dục mít tờ bạc cứ mẹ tại thị trường tinh cho tràn hay sử dụng đã bật gọp càng nghiệp xem xế mình còn tra hồn hỏi khuyên năng giản ná có ai chạp đăng thư bị dục mít tờ đại bạc thưa ơi lúc nãy mình ảnh tiếp hiếp nâng càng nghiệp mình phiếp rụt rụt vượt từ mục chiếc đó rạp đại xâm rạp nạp đại mạng toàn mình cố sở có ai nâng đọc bây bây môi đã cố ta bị trả ra nà nằm bày mơ chất khí nê thật ta dương cố ta chưa rụt đại cố mùi nà bà vì chế bây bây liêng xã xâm xâm rạp nạp hai chẳng xâm công phát nằm bày nhận nhâm tật tùa nơi bố cháy xảy xuất đầy cháy dân mạng cố bị bạch trọc bạch liêng bạch xảy xuất đầy nằm bày thưa ai bốc mai bóng bốn bạch nà nà bày bày bàn xâm đại đức xích đề bạch nà chẳng xâm công phát khẩm mạnh lấy bạm bấy mập hay buồn bàn chứ chung mình chăm đi cam vật thi nơi tì hà ra xa phải chăm tháng ngày nơi khả nông bì lì ở cả bên này khi ông bà cà nạc nhóm bà xong bà sát tì bò cháy sẽ đầy xuất đầy cháy dì mạng cố đò bọc ngoài bóng bà ôn tặng ớ ai chút tình năng sẽ đầy sốc sẽ đầy châm ràn bà thân à bày vấy xong mọi bàn xâm rạch đôi sẽ đầy bà thân à khi ông bà cà nạc nhóm bà xong bà thoái bằng công lìa xong châm rượu lìa năng sống ọ côn